សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះមកជួបជាមួយអ្នកគ្រូនៅមុខវិជ្ជាភាសាខ្មែរម្ដងទៀតហើយចាមុននឹងចូលដល់មេរៀនថ្មីអ្នកគ្រូសូមរំលឹកអំពីមេរៀនចាចាដោយមិនដេកតែហៅថាភាសាច្បាស់លាស់បងប្អូនណាដឹងចាភាសាច្បាស់លាស់ឬក៏ជាកន្សោមពាក្យដែលជាគុណនាមឬក៏ជាគុណកិរិយាសម្រាប់បញ្ជាក់លក្ខណៈឬសកម្មភាពរបស់មនុស្សសត្វរុក្ខជាតិវត្ថុ ឬធម្មជាតិឲ្យកាន់តែច្បាស់លាស់ថែមទៀតដោយមិនមានការបន្ថែមបន្ថយចាអរគុណបងប្អូនសម្រាប់ការឆ្លើយហើយថ្ងៃនេះយើងចូលដល់ចំណុចថ្មីចាចំណុចថ្មីរបស់យើងគឺអត្តបទស្ដាប់ចាអត្តបទស្ដាប់របស់យើងគឺមានចំណងជើងថាល្បែងទាញទាញព្រ័ត្រចាយើងធ្លាប់បានដឹងហើយអំពីប្រពៃណីខ្មែររបស់យើងនៅល្បែងទាញព្រ័ត្រអំពីការចូលឆ្នាំគឺយើងតែងតែឃើញនៅពេល តាមវត្តវត្តគឺគេតែងតែប្រមូលផ្ដុំគ្នាប្រុសស្រីក្នុងគ្នាលេងមែនណាបងប្អូនបានធ្លាប់ឃើញអត់ធ្លាប់បានមើលនៅតាមកន្លែងដែលគេផ្ដុំគ្នាលេងជាល្បែងប្រជាប្រិយអត់មានធ្លាប់ឃើញអត់ចារីគ្រូប្រកាសជាជឿជាក់ថាបងប្អូនប្រកាសជាបានមើលឃើញទាំងអស់គ្នាហើយនឹងធ្លាប់ឃើញទាំងអស់គ្នាចាឥឡូវបងប្អូនសង្កេតមើលរូបភាពសិនសង្កេតមើលរូបភាពចានេះគឺជាល្បែងទាញព្រ័ត្រចាដែលមាន បរោះមកក្រុមហើយស្ត្រីមកក្រុមចាទាញដើម្បីយកជ័យជំនះទាំងអស់គ្នាចាបងប្អូនមើលទាំងអស់គ្នាចាហើយនឹងមានអ្នកទស្សនាអ្នកស្រីជ័យខកអ្នកស្រីជួយដើម្បីលើកទឹកចិត្តហើយនឹងមានអ្នកមើលជាច្រើនហើយនឹងមានអ្នកជួយអបអរសាទរអ្នកឈ្នះជាច្រើនចាដូចគេហៅថាហ្វេនណាបងប្អូនចាអរគុណបងប្អូនចាថ្ងៃនេះគឺ យើងរៀនអំពីការស្ដាប់អត្ថបទគឺល្បែងទាញទាញព្រាត់ឥឡូវបងប្អូនបើកទៅសៀវភៅទំព័រទី170ទាំងអស់គ្នាសៀវភៅពុំគោលរបស់យើងនៅទំព័រទី170ទាំងអស់គ្នាចា៎បើកហើយបងប្អូនអានអំពីសំណួរសិនចា៎ហើយអ្នកគ្រូនឹងអានបន្ថែមឲ្យបងប្អូនស្ដាប់ទាំងអស់គ្នានៅសំណួររួចហើយអ្នកគ្រូនឹងអានអត្ថបទស្ដាប់ឲ្យបងប្អូនដើម្បីងាយស្រួលនៅក្នុងការឆ្លើយសំណួរផងដែរចា៎ ឥឡូវបងប្អូនអានសំណួរទាំងអស់គ្នាចាចាហើយនឹងស្ដាប់សំណួរជាមួយអ្នកគ្រូទាំងអស់គ្នាផងដែរចាសំណួរទី1តើគេលេងល្បែងនេះនៅពេលណាចាល្បែងទាញព្រាត់នឹងគេលេងនៅពេលណាទី2តើល្បែងនេះត្រូវមានគ្នាប្រមាណអ្នកសម្រាប់លេងទី3តើល្បែងនេះត្រូវការប្រដាប់ប្រដាអ្វីខ្លះចាទី4ចូលអ្នករៀបរាប់ត្រួសត្រួសពីរបៀបលេងល្បែងនេះ ទី5តើល្បែងនេះមានប្រយោជន៍ដូចម្ដេចខ្លះសម្រាប់សុខភាពចាមាន5សំណួរសម្រាប់ឲ្យបងប្អូនស្ដាប់ហើយនឹងឆ្លើយនៅសំណួរនេះចាឥឡូវអ្នកគ្រូចូលដល់ការអានអត្ថបទចាអានអត្ថបទជូនបងប្អូនស្ដាប់ដើម្បីងាយស្រួលនៅក្នុងការឆ្លើយនៅសំណួរទាំង5 នេះចាបងប្អូនត្រៀមស្ដាប់ទាំងអស់គ្នាចា ហើយមុននឹងចូលដល់ការអានអត្ថបទអ្នកគ្រូសុំអានពាក្យពិបាក២៣សិនឲ្យបងប្អូនងាយស្រួលក្នុងការយល់នៃពាក្យរបស់វាចាចាពយល់ពាក្យទី1កម្លាំងថាពីជំនាញអំណានធៀបសំទោសអំណាចធៀបដែលធ្វើឲ្យអវយវៈឲ្យកម្រើកឲ្យខ្លាំងឲ្យប្រព្រឹត្តទៅបានល្អចាហើយពយល់ពាក្យទី2កុំថាពីជាកិរិយា ធ្វើឲ្យរួមគ្នាឲ្យចូលចិត្តគ្នាជាប់គ្នាប្រដំគ្នាគេហៅគុំគ្នាប្រដំគ្នាគុំជាកម្លាំងចារឿងសំប៉ែតមូលសន្តានវង្សខែមានហាមជាកណ្ដាប់ជំវិញសោសត្វតូចរណសម្រាប់ វីឲ្យសញ្ញាក្នុងការប្រជុំឬក៏សូត្រមន្តឬក៏ស្ដាប់ទេសនាជាដើមចាមួយទៀតគឺទាញព្រាត់ចាទាញព្រាត់ចំណងជើងរបស់រឿងចំណងជើងមានរឿងរបស់យើងការទាញព្រាត់ចាណាក់ពីជំនាញឈ្មោះល្បែងមួយប្រភេទដែលមនុស្ស2ពួកច្រើនតែពួកប្រុសម្ខាងពួកស្រីម្ខាងមានន័យថា2ក្រុមងាយស្រួលក្នុងការនិយាយគឺ2ក្រុមក្រុមខាងស្រីហើយនិងក្រុមខាងប្រុសចាទាញកន្ទុយចាទាញកន្ទុយព្រាត់ ឬពួកទាំង2ខាងខាងដោយប្រើពេញទំហឹងលបងកម្លាំងគ្នាយកឈ្នះខាងណាខ្សោយខាងណាចាញ់ខាងណាខ្សោយខាងនោះអ្នកចាញ់ចាខ្សោយជាងគេគឺខាងហ្នឹងហើយអ្នកចាញ់ចា
Ni cứ chi bịu piệt đai miên trơm tai 4 bịu piệt ới bọn bọn cha. Lại chúng sđap tụng ọkhnia na, tieng tịch sđap tụng ọkhnia đụ jọ chật tụng đạ nơ trong ca sđap atabat ni đâmbai ngi sru trong ca chlai nơ sumnu cha. Atabat sđap, labaing tieng prọt. Labaing tieng prọt chi labaing kumsan sabai របស់ ប្រជាជន ខ្មែរ ទាំង បរោះ ទាំង ស្ត្រី កំឡោះ ក្រមុំ ល្បែង នេះ គេ លេង ដោយ ប្រើ កម្លាំង កាយ ហើយ គេ និយម លេង តែ នៅ ពេល ចូល ឆ្នាំ ខ្មែរ ប៉ុណ្ណោះ គេ ច្រើន លេង ល្បែង ទាញ ព្រាត់ ក្នុង ទី វត្ត អារាម ព្រោះ ពេល ចូល ឆ្នាំ មនុស្ស ច្រើន ទៅ ជួប ជុំ គ្នា នៅ ទី នោះ ក្រៅ ពី នេះ គេ ក៏ អាច លេង ទៅ តាម ភូមិ ក៏ បាន ប្រសិន ជា ភូមិ នោះ មាន មនុស្ស នៅ ផ្ដុំ គ្នា ច្រើន ហើយ មាន ទី វាល ល្មម លេង កើត ល្បែង នេះ គេ ច្រើន លេង នៅ ពេល ថ្ងៃ តែ ប្រសិន បើ មាន ចង្គៀង យ៉ាង ភ្លឺ ឬ ពន្លឺ ព្រះ ច័ន្ទ ភ្លឺ ថ្លា ល្អ គេ អាច លេង នៅ ពេល យប់ សមាជិកភាព នៃ អ្នក លេង ល្បែង នេះ គេ ចែក ចែង ជា អ្នក លេង ជា 2 ក្រុម ម្ខាង ម្ខាង យ៉ាង តិច មាន គ្នា 5 អ្នក ឬ ក៏ 10 អ្នក ឡើង ទៅ តាម ដែល គេ អាច រក គ្នា បាន តាម ទម្លាប់ របស់ អ្នក ស្រុក បើ មាន មនុស្ស ច្រើន ចូល លេង ផង គេ ឲ្យ ស្រី ស្រី នៅ ម្ខាង ប្រុស ប្រុស នៅ ម្ខាង ដោយ យល់ ថា ស្រី មាន កម្លាំង ខ្សោយ ជាង បុរស គេ ឲ្យ ខាង ស្រី ស្រី មាន ចំនួន ច្រើន ជាង ប្រុស គ្រឿង ប្រដាប់ សំទោស ច្រើន ជាង បរោះ គ្រឿង ប្រដាប់ សម្រាប់ លេង គេ យក ខ្សែ ព្រាត់ ធ្វើ ពី ស្បែក គោ ឬ ស្បែក ក្របី ឬ គេ យក ខ្សែ ពួរ មក ធ្វើ ជា ព្រាត់ សម្រាប់ ទាញ គេ ប្រើ ប្រាស់ សម្ភារៈ ឬ កង សំទោស ឬ កង ម៉ង ឬ ក រកាំង សម្រាប់ ទះ ឬ វាយ ធ្វើ ជា សញ្ញា ពេល ចាប់ ផ្ដើម ទាញ ព្រាត់ ជា លើក ដំបូង របៀប លេង មុន ដំបូង គេ រើស បរោះ ម្នាក់ និង ស្ត្រី ម្នាក់ មាន មាត ធំ មាំ កម្លាំង ខ្លាំង ឲ្យ ធ្វើ ជា អ្នក ឈ កាន់ ចុង ព្រាត់ ដោយ ប្រុស កាន់ ចុង ព្រាត់ ម្ខាង ឯ ស្រី កាន់ ចុង ព្រាត់ ម្ខាង ទៀត ខាង សំទោស ឲ្យ មនុស្ស ប្រុស ម្នាក់ និង ស្រី ម្នាក់ ទៀត ឈ កណ្ដាល ព្រាត់ ត្រង់ កន្លែង ដែល ពួក គេ ទាំង 2 ឈ សម្រាប់ នួម ពួក ខ្លួន ឲ្យ ខំ ទាញ រៀងៗ ខ្លួន ចំពោះ មនុស្ស តូច តូច ស្គម ស្គម កម្លាំង ខ្សោយ ខ្សោយ គេ ឲ្យ ឈ នៅ កណ្ដាល លុះ រៀបចំ រួច ហើយ គេ ឲ្យ មនុស្ស ប្រុស ម្នាក់ កាន់ សម្ភារៈ ឬ កង ម៉ង ឬ រកាំង ឈ កណ្ដាល ទី 7 អ្នក ទាំង 2 ដែល ឈ កាន់ ព្រាត់ ទល់ មុខ គ្នា នោះ ផ្ដើម ស្រែក ឡើង ថា យេអោ ឲ្យ ឮ យ៉ាង ខ្លាំង រលាក រលែង យ៉ាង ក្រលួច ឯ អ្នក ប្រុង ទាញ ព្រាត់ ទាំង អស់ ជួយ ស្រែក ឡើង ប្រមៗ គ្នា ថា ហៅវ៉ម ហៅវ៉ម 3 ដង តើប នាំ គ្នា ប្រឹង ទាញ ព្រាត់ យក ជ័យ ជំនះ រៀងៗ ខ្លួន ក្នុង ពេល ពួក គេ ទាញ ព្រាត់ កំពុង តែ ខំ ប្រឹង ទាញ អ្នក កាន់ សម្ភារៈ ឬ កង ម៉ង ឬ រកាំង ទះ ឬ វាយ រហូត ដល់ ការ ប្រកួត ដឹង ចាញ់ ចាញ់ ឈ្នះ ពេល លេង ម្ដង ម្ដង ប្រើ ពេល វេលា ប្រហែល ពី 5 ទៅ 6 នាទី ឬ អាច 10 នាទី ឡើង ទៅ ក៏ បាន កាល ណា ដឹង ឈ្នះ ចាញ់ ហើយ គេ ចាប់ ផ្ដើម លេង សា ជា ថ្មី បន្ត ទៀត ដរាប់ ដល់ ហត់ រៀងៗ ខ្លួន ទើប ឈប់ ល្បែង នេះ ចាត់ ទុក ជា ការ សាក ល្បង កម្លាំង ហាត់ ប្រាណ ឲ្យ រាង កាយ មាន កម្លាំង មាន សុខភាព ល្អ ចា អរគុណ បងប្អូន សម្រាប់ ការ ស្ដាប់ ណា អត្ថបទ នេះ គឺ ចាប់ តែ ប៉ុណ្ណឹង ហើយ កំភ្លេច អត្ថបទ មាន ចំណង ជើង ថា ថា ម៉េច បងប្អូន ល្បែង ទាញ ទាញ ព្រាត់ ចា ល្បែង ទាញ ព្រាត់ អ្នក គ្រូ សង្ឃឹម ថា បងប្អូន ស្ដាប់ បាន ហើយ នឹង ឆ្លើយ នៅ សំណួរ បាន សំណួរ មាន 5 សំណួរ នៅ ក្នុង សៀវភៅ ចា សំណួរ អ្នក គ្រូ ទុក ជា កិច្ច ការ ផ្ទះ ដល់ បងប្អូន ចា បងប្អូន ត្រូវ ឆ្លើយ សំណួរ នៅ ក្នុង ទំព័រ ទី 170 ទាំង អស់ គ្នា ចំនួន 5 សំណួរ ហើយ ផ្ញើ ឲ្យ អ្នក គ្រូ កំភ្លេច ការ ផ្ញើ កដាស់
មេរៀនរបស់បងអូននិងកិច្ចការផ្ទះរបស់បងអូនគឺស្មើនឹងពិន្ទុ 50% នៃក្រដាសប្រឡងប្រចាំខែអរគុណបងប្អូនទាំងអស់គ្នា